ក្រៃណាបុផាស្លាកែតគយគុណមិនឆ្អែតធម្មជាតិខៀវខ្ចី រមណីយដ្ឋានវប្បធម៌ធម្មជាតិកោះស្លាកែតស្ទូឌីយោបើកបម្រើភ្ញៀវទេសចរជាតិនិងអន្តរជាតិគ្រប់រដូវកាល គុណមិនឆ្អែតធម្មជាតិខៀវខ្ចីស្រះទឹកបឹងបួជុំរកវងត្រី ទោះបីជាមានទឹកឡើង ឬទឹកស្រកក៏ដោយដោយសារស្ថាបត្យកររចនាឡើងតម្រូវធម្មជាតិដែលមានដូចជាកញ្ចុះបណ្ដែតទឹក មកប្រៀបស្មើបាន ចង្ក្រានបាយបណ្ដែតទឹក ចំលាក់រចនាផ្ទះខ្មែរ ស្ពានបណ្ដែតទឹក អត់មានតបភ្នែកក្បោក្បាច់ បន្ទប់ទឹកខ្ពស់ក៏មានបន្ទប់ទឹកទាបក៏មាន មានគ្រប់តំបន់ព្រោះកោះស្លាកែតសាងសង់លើផ្ទៃដីដ៏ធំរហូតដល់10ហិកតាឯណោះ អត់មានតងភ្នែកក្បោក្បាច់បុរាណ រីឯចំណតរថយន្តវិញ អាចចតរថយន្តបានរាប់ពាន់រថយន្ត